ចូលបាទបងបើតាមដឹងថាក្រុមហ៊ុនដែលចូលដេញថ្លៃនេះគឺមាន6ក្រុមហ៊ុនទេបាទបងអញ្ចឹងបាទហើយ6ក្រុមហ៊ុនហើយមានការខົບខិតដោយឲ្យក្រុមហ៊ុនផ្សេងផ្សេងក្រុមហ៊ុន1ក្រុមហ៊ុន20000ឡា20000ឡាមែនអត់មែនបាទបាទច្បាស់ទេបងបាទបាទច្បាស់អត់បាទច្បាស់បងមានអីសម្បាងនេះបាទមានអីសម្បាងនេះមានហ្មងអញ្ចឹងមានទេបាទបាទលឺគេថាគេលឺគេថាគេប្រាប់មកអញ្ចឹងបងបាទមានផតតាអីចឹងបាទពួកគេបាទគេបកាយគ្នាណាបងគេបកាយគ្នាណាឈ្មោះឈ្មោះហេងម៉ងហេងម៉ងឲ្យក្រុមហ៊ុនផ្សេងផ្សេងទៀតឯងមកក្រុមហ៊ុន20000ឡាឈ្មោះហេងម៉ងហេងដេញបានដេញបានក្រុមហ៊ុនណាដែរក្រុមហ៊ុនមួយទៀតអានោះយកលុយគេ10000ដុល្លារនោះអានោះគេដេញបានមកអូយបងអូនឯងអញ្ចឹងមានតែចេះតាមខ្ញុំក្រាប់បានព័ត៌មានថាមួយក្រុមហ៊ុន20000ដុល្លារមួយក្រុមហ៊ុន20000ដុល្លារប៉ុន្តែក្រុមហ៊ុនមួយទៀតគឺតែ10000ដុល្លារទេឲ្យតែ10000ដុល្លារទេហើយបាញ់លុយឲ្យមុនទៀតដល់ពេលហើយស្រាប់តែក្រុមហ៊ុនដាហាឡើយដាក់ដេញថ្លៃចាប់ពី40000 50000 50000 1000ក្រុមហ៊ុនដេញត្រីដេញបានគឺ50000 1000អញ្ចឹងហ៎50000 1000ប៉ុន្តែក្រុមហ៊ុន4ទៀតហ្នឹងគឺដាក់ប្រហែលដាក់ទៅតែឲ្យក្រោម50000ហើយក្រុមហ៊ុន2ទៀតហ្នឹងគឺដាក់50000 1000 50000 1500ហ្នឹងហើយនៅស្រាប់តែក្រុមមួយដាក់50000 1500ស្ងាត់ស្ងាត់ដល់ទទួលលុយគេ10000ហើយហ្នឹងនេះបើតាមដឹងឲ្យក្រុមហ៊ុនឈ្មោះអីគេឯកជនក្រុមហ៊ុនឯកជនហ្នឹងអូឈ្មោះហេងម៉ងអ្នករបស់មេនឹងថាគាត់ទៅយកក្រុមហ៊ុនហ្នឹងដេញបានអាគីហ្នឹងអូអញ្ចឹងហើយខាងក្រុមហ៊ុនគេដឹងនេះក្រុមហ៊ុនរៀបរងគេដឹងហ្នឹងអូដឹងយើងមិនដឹងទេនេះបន្តែអាគីជាង100000តែបើសិនក្រុមហ៊ុនបងដេញអាចយកបានតម្លៃប៉ុន្មានអាគីហ្នឹងខ្ញុំហ៊ានឲ្យជាង100000បងជាង100000បាទមិន50000ជាងនេះទេអត់ទេអត់ទេដោយសារខ្ញុំមកអត់បានចូលបងគេឲ្យចូលបាទអូចុះក្រុមហ៊ុនបងអញ្ចឹងដែរបាទដូចក្រុមឯកជនណាក្រុមឯកជនអញ្ចឹង100000ជាងទៅដល់15000 1500ដល់15000ដេញដល់ប៉ុន្តែដោយសារលុយគាត់ចែកយកចែកគ្នាហ្នឹងយកចែកគ្នាក្រុមហ៊ុន20000 4នាក់អស់80000ឯងមនុស្ស60000បាត់ហើយហ្នឹងអឺម៉ាន90000ចុះធំរងចាក់ធំឯងចែកមហាត់បងមហាត់ណាទីតាំងកន្លែងកាត់ហែតដែលសន្តិភូមិមិនស្អីស្រុកអឺឃុំហ៎ជាទៀលស្រុកខៀនស្វាយខេត្តកណ្ដាលបងប្អូនទូរទស្សន៍សង្គមជនហើយចូលផ្សាយតាមការសំណពោពីក្រុមហ៊ុនផ្សេងៗទៀតណាដែលការຕົកមិនសុខចិត្តឬមិនពេញចិត្តនឹងមិនសុបាយចិត្តនៃការដាក់ដេញថ្លៃស្ងប់ស្ងាត់ណាគឺគាត់មកថាបើបានដឹងដេញបានគឺក៏អស់ចិត្តដែរប៉ុន្តែគឺការរៀបស៊ីយកលុយចែកគ្នាចាយអញ្ចឹងវាពិបាកណាបានយកមកផ្សាយអញ្ចឹងហ្នឹងហើយស្ដាយទេបងដែលមិនបានចូលស្ដាយបងស្ដាយស្ដាយហើយបាទបាទហើយច្បាស់ដែរថាក្រុមហ៊ុនគេយកលុយ20000ដុល្លារមិនបាច់បាទបាទអូលោកគេនិយាយច្បាស់យ៉ាងហ្នឹងបាទតែបញ្ជាក់គេប្រឹងខ្ញុំដឹងទេណាតែហ្នឹងគេច្បាស់ហ្នឹងបាទគឺឆ្លោះគ្នាមិនបានបាយការគឺឆ្លោះគ្នាមិនអីដោយសារអាចយកលុយ10000ហើយហ្នឹងទៅសរសេរលើអូមូលហេតុដែលឆ្លោះគ្នាក្រុមហ៊ុនដេញថ្លៃឆ្លោះគ្នាហ្នឹងគឺគេឲ្យដាក់តែ50000ទេអឺ5បាទព្រោះអីអ្នកដែលដេញបានគេដាក់50000 1000ប៉ុន្តែគាត់ដឹងថាក្រុមហ៊ុននោះដាក់50000 1000ហើយអញ្ចឹងគាត់ដាក់លើ500គាត់បានអញ្ចឹងតែដាក់លើ50000 1000អញ្ចឹងធ្វើថាយកលុយគេ10000ហើយបែកបែកចិត្តដេញយកទៀតណាបានធ្វើឲ្យក្រុមហ៊ុនទាំង6ក្រុមហ៊ុនក៏ប្រងបែកអាចញោមបែកដាច់បែកញោមមកអញ្ចឹងធ្វើឲ្យកើតចេញជាព័ត៌មាននៅក្នុងថ្ងៃនេះគឺខាងមុខរយៈយីដាបាទយីដាខ្ញុំមិននេះទេខ្ញុំចូលរួមសោកស្ដាយរោងចក្រដែលឆេះមានការខាត់បងយ៉ាងច្រើនទៅហើយប៉ុន្តែមិនគួរណាក្រុមហ៊ុនមកខុបខឹកគ្នាដើម្បីដេញថ្លៃឲ្យទលាក់នៅសតថោកយ៉ាងនេះណាវាពិបាកអញ្ចឹងណាគ្នារងគ្រោះធ្វើទុកពេញទុកទុំនឹងគ្នាថែម
អញ្ចឹងខ្ញុំក៏អត់អីទេគឺចូលរួមសោកស្ដាយហើយសោកស្ដាយជាមួយខាងក្រុមហ៊ុនដែលបានចូលដេញថ្លៃហើយក៏សោកស្ដាយចឹងម៉េចខ្ញុំសូមសំណូមពរឲ្យខាងក្រុមហ៊ុនណាគាត់ឲ្យគាត់ដេញដេញថ្លៃម្ដងទៀតឲ្យបើកជាសាធារណៈប្រយណាហ្នឹងហើយកុំឲ្យធ្វើឲ្យលឹបលៀនលឹបលៀនអញ្ចឹងណាបងអញ្ចឹងឲ្យក្រុមហ៊ុនឲ្យរោងចក្រខាងទ្រីប៉ះពាល់ខាងទ្រីរំងដែរទ្រីរំងគឺទ្រីអពតទេណាសង្ឃឹមថាខាងទ្រីរំង Forte នឹងរៀបចំសាថ្មីឡើងវិញដោយសារក្រុមហ៊ុនទាំងអស់ក៏ទៅឆ្លោះគ្នាបើកំពុងតែឆ្លោះគ្នាដោយសារតែគេឲ្យដាក់50,000ឯងដាក់51,500ណែតើអ្នកដែលដេញបានត្រូវបានគឺ51,000ប៉ុន្តែគាត់ដាក់51,000អាអ្នកដែលយកលុយគេ10,000ហើយហ្នឹងគឺដាក់51,500អញ្ចឹងធ្វើឲ្យគាត់បានហើយឲ្យដោយសារកំពុងតែបន្ទុះសារាយគ្នាប៉ុន្តែបើសិនជាអាគីនេះដាក់ដេញថ្លៃយ៉ាងស្អាតជាថ្មីមិនក្រោមជាង100,000 ដុល្លារទេបាទក្រោមជាង100,000 ដុល្លារទេអ្នកបាយច្បាស់ទេបាទជាដាក់ទេបាទបាទគេដាក់ទេបាទគេដាក់ទេឲ្យតែគេដេញថ្លៃម្ដងទៀតបងឲ្យដេញថ្លៃម្ដងទៀតបងចូលរួមគឺដាក់ជាង100,000 ដុល្លារបាទបាទអត់លេខសោយទេបាទអត់លេខសោយទេឲ្យតែក្រុមហ៊ុនគាត់ដាក់មកម្ដងទៀតរៀបចំម្ដងទៀតអញ្ចឹងបងអញ្ចឹងបាទ30,000ទេអត់ទេណាអត់ទេអត់ទេច្បាស់ទេច្បាស់បងអញ្ចឹងបើសិនជាក្រុមហ៊ុនដេញថ្លៃមួយសារទៀតនៅរោងចក្រជីដាហើយរៀបចំការដេញថ្លៃគឺក្រុមហ៊ុនទ្រីរំង Forte បើសិនជាបានដឹងបានឃើញទេណាគឺខាងក្រុមហ៊ុនជាច្រើនទៀតក៏ឲ្យដាក់ដេញថ្លៃជាសាធារណៈឡើងវិញដើម្បីកុំឲ្យមានការបាត់បង់ថវិការបស់រោងចក្រច្រើនពេកណាចឹងគឺថាដេញថ្លៃឡើងវិញខ្ញុំមិនយល់អាការដេញថ្លៃបើលុយលទ្ធកម្មលុយអីលុយរត់ខ្ញុំស្រួលតែអានេះលុយខ្ញុំអត់ទាន់យល់សោះតាមមកឯងប្រាប់ខ្ញុំទៅណាបាទបាទអានេះខាតដល់ខាតរងចាក់ក៏ខាតក្រុមហ៊ុនទេអត់ដឹងទេខាងក្រុមហ៊ុនធានារ៉ាប់រងដែរបងចឹងបាទបាទបងអូតែតើអត់មានសំណុំមកមានអីនេះចង់នេះតើទេតើតាចង់ឲ្យគាត់ថាសុំដេញថ្លៃឡើងម្ដងទៀតតើបានអស់ចិត្តទាំងអស់គ្នាចឹងអ្នកដែលបានដែរមកគាត់មិនបានមកដេញឬដែលមកហើយមិនបានចូលចឹងចូលចូលបានទាំងអស់គ្នាចឹងវាស្រួលបងបាទឲ្យដោយតាអញ្ចឹងទៅវាដេញបានអស់ចិត្តប្រោយចង់និយាយអញ្ចឹងណាបងអញ្ចឹងបងប្អូនយើងមកផ្សាយនេះគឺតំណក្រុមហ៊ុនទេគឺផលលៀបក្រុមហ៊ុនទេក្រុមហ៊ុនគេគប់គិតពីត្រូវទៅគេចូលតែគេទៅដោយសារគេត្រូវលាញ់នេះហើយហើយក្រុមហ៊ុនដែលបានចូលគឺដោយសារតែអត់ចូលរួមសហការនៃការលួចទឹកតែចូលរួមលួចទឹកតែហ្នឹងហ្នឹងហើយអញ្ចឹងគាត់ថាអត់ទេគាត់ចង់ឲ្យបានដេញជាសាធារណៈស្មើភាពគ្នាដោយសារតែបានក៏យកមិនបានក៏អត់ទៅបាទក៏បានឲ្យតែបានមកស្មើភាពគ្នាមកចូលរួមទាំងអស់គ្នាអញ្ចឹងណាបងច្បាស់ទេថាដេញបាន51,500បាទច្បាស់តាបងគេប្រាប់បាទគេប្រាប់មកអញ្ចឹងដែរបងអញ្ចឹងបាទប៉ុន្តែអាគេនេះគឺជាង100,000បាទខ្ញុំហ៊ានឲ្យជាង100,000បងជាង100,000បាទបាទអូនិយាយមែនបងនិយាយមែនអត់និយាយលេងបាទនិយាយមុខស្ងួតនៅទីតាំងគឺរោងចក្រអាយីដាខាងមុខរោងចក្រអាយីដាដោយសារតែប្រមាណខែមុនគឺឆេះបាទឆេះហើយរងការខូចខាតទ្រព្យសម្បត្តិយ៉ាងច្រើនរាប់លានដុល្លារនោះប៉ុន្តែដោយសារតែធម្មតាគេត្រូវវាយអាគីនឹងចោលហើយលក់ឡៃឡុងដូចជាស្អេតចាយអីចឹងណាណាវាយលក់ចេញស្អេតចាយណាឡៃឡុងថ្មទៅលក់ឲ្យក្រុមហ៊ុនធ្វើទៀតអីទៅហើយដៃចឹងលក់អេតចៃលក់អីទៅប៉ុន្តែការដេញថ្លៃហ្នឹងគឺមានការខុបខិតគ្នាជាប្រព័ន្ធធ្វើឲ្យខាត់បងខាងរោងចក្រច្រើនអញ្ចឹងណាអញ្ចឹងខាងក្រុមហ៊ុនជាច្រើនទៀតសំណពរថាឲ្យដេញថ្លៃឡើងវិញដើម្បីអីគឺដើម្បីឲ្យមានសិទ្ធិឲ្យប្រសិទ្ធភាពណាកុំឲ្យមានការរៀបចំអញ្ចឹងធ្វើឲ្យអស់ចិត្តបាទនៅខាងមុខរោងចក្រយីដាទឹកដីនៃខេត្តកណ្ដាលនេះឬអត់ពាក់ព័ន្ធខ្ញុំជួយអាជ្ញាធរដែនដីទេណាឬនេះគឺដោយសារតែផលលៀបក្រុមហ៊ុនឯកជនទេសហការគ្នារៀបធ្វើស៊ីខាងរោងចក្រខាងកន្លែងឆេះនេះដែលរងគ្រោះនេះអញ្ចឹងគាត់ចង់បានការផ្សព្វផ្សាយនេះគឺចង់ឲ្យសំណពរ
ថាឲ្យការមានការដេញថ្លៃឡើងវិញដោយសារតែក្រុមហ៊ុនទាំង6ក្រុមហ៊ុនដាក់ដេញថ្លៃនោះគឺគាត់រៀបស៊ីជាប្រព័ន្ធមិនត្រឹមតែបញ្ជាប្រព័ន្ធទេគឺគ្រប់ខិតត្រូវហើយប៉ុន្តែលួចដាក់វាលើងទៀតហ្នឹងហើយធ្វើឲ្យប្រហែលឆ្លោះគ្នាឆ្លោះគ្នាមែនតែដេញឆ្លោះគ្នាអត់ដឹងតែបងព្រោះថាអ្នកដែលចង់និយាយថាអ្នកដែលមកគាត់មកចូលរួមដេញថ្លៃនឹងមានច្រើនដែរដែលអត់បានមកអញ្ចឹងណាគាត់អត់អស់ចិត្តអញ្ចឹងណាដឹងខ្ញុំនឹងគេអញ្ចឹងណាបងអូមានអ្នកខ្លះគេបានមកគេអត់ដឹងបាទមានគេដឹងគេដឹកគេដឹងមានគេដឹងតែគេមកចូលអីចឹងណាចង់និយាយចឹងណាអូតែដឹកថ្លៃទៅណាវិញបាទដឹកថ្លៃដឹកទៅណាវិញនៅក្រុមហ៊ុនបងអូនៅក្រុមហ៊ុនបាទតែក្រុមហ៊ុនខាងនៅក្រុមហ៊ុនធានារងមកនេះដឹកយ៉ាងនេះធានារងគឺដឹកនៅក្រុមហ៊ុនធំអូក្រុមហ៊ុនធំណាបងប្អូនណាទ្រុតសិក្សាខ្ញុំក៏មិនសូវជាយល់សាច់ការនឹងដែរបងយើងដោយសារតែគេមកស្នំប៉ុអញ្ចឹងថាដោយសារតែថាដេញថ្លៃមិនប្រកដីមានការរៀបស៊ីហើយខ្ញុំក៏មិនទាន់យល់សាច់ការនេះច្បាស់ដែរថាមិនយល់មិនស៊ូគេប៉ុន្តែស៊ូគេខ្ញុំស៊ូខាងបងប្អូនដែលក្រុមហ៊ុនដែលបានដេញថ្លៃនឹងដោយសារតែគាត់បានមកប៉ុន្តែមិនបានចូលដោយសារគេមិនឲ្យចូលហើយច្បាស់ទេបងអាចដឹងច្បាស់គេឲ្យចែកទៅលុយច្បាស់ទេវាស្បត់ទៅហ៎បាទច្បាស់ហ៎បាទអញ្ចឹងហ៎ស្បត់ទៅម្នាក់20,000មកយើងបាន50,000 15,000 អាក្នុងយកលុយគេ10,000ពូនគេបាញ់កងអីបែទៀតអឺអាមួយដែលដេញបាន50,000 1,500ហ្នឹងគឺវាយកលុយគេមុន100,000ដុល្លារគេបាញ់តាមកងអីបែហើយបាទបាទច្បាស់ច្បាស់តែងមកដល់ពេលយកលុយគេ10,000ហើយទៅសរសេរលឹះគេ500ហ្នឹងបានវាហើយបានចរចាគ្នាលើឆ្លោះគ្នាមិនដឹងចរចាយ៉ាងម៉េចទេឥឡូវនេះប៉ុន្តែយើងដឹងអញ្ចឹងយើងចង់ឲ្យសនំពោឲ្យរោងចក្រអ៊ីដានិងក្រុមហ៊ុន Inseren Forte ហ្នឹងធ្វើការដេញថ្លៃឡើងវិញដើម្បីបានថ្លៃជាងហ្នឹងកុំឲ្យមានក្រុមហ៊ុនជន់ជើងស៊ីសុខខົບកាត់ជាប្រព័ន្ធអញ្ចឹងណាខ្ញុំមានយោបល់ប៉ុណ្្នឹងទេមានសនុំប៉ុណ្្នឹងប្រមួយក្រុមហ៊ុនទៀតតែបានចូលបាទមិនទាន់បានចូលហើយបានចូលតែប្រមួយទេហើយក្នុងការប្រកាសដេញថ្លៃហ្នឹងមិនមែនប្រកាសបិទជាសាធារណៈទេគឺប្រកាសឯកជនតេទូរស័ព្ទទៅឲ្យមកដាក់ពាក្យអត់មានប្រកាសបិទប្រកាសនៅមុខរោងចក្រទេបងក្រុមហ៊ុនបងធ្វើដាក់ដេញថ្លៃខាងឡៃឡុងអញ្ចឹងបងកន្លែងផ្សេងៗគេធ្វើអញ្ចឹងដែរឡៃផ្សេងផ្សេងគេបិទប្រកាសបិទមួយខែគេបិទរយៈពេលមួយខែពីរខែអញ្ចឹងទៅគេបិទនៅមុខរោងចក្រហ្នឹងអ្នកណាមានសិទ្ធិចូលរួមទៅអ្នកណាមានលទ្ធភាពចង់ដេញមកចុះឈ្មោះកក់លុយក៏អីតែមកចូលរួមដេញអានេះយើងអត់ធ្វើអញ្ចឹងវិញយើងធ្វើស្ងាត់ស្ងាត់ដោយខ្ញុំមិនដឹងថាក្រុមហ៊ុនតានីរ៉ាប់រងហ្វតទេនឹងជាមួយក្រុមប្រធានក្រុមហ៊ុនប្រធានរោងចក្រនេះគាត់ធ្វើការយ៉ាងម៉េចយើងអត់ដឹងខ្លាចតែគេត្រូវជាប្រព័ន្ធតែយើងនិយាយចឹងទៅក្រុមហ៊ុនហ្វតទេនឹងក្រុមហ៊ុនហ្នឹងគេអាចខឹងយើងប៉ុន្តែបើសិនជាក្រុមហ៊ុនហ្វតទេគេធ្វើការតាមនីតិវិធីតាមការដេញថ្លៃដែលចង់បានលុយថ្លៃយើងនិយាយចឹងគេនឹងអបានដើម្បីដេញថ្លៃម្ដងទៀតមិនបានថ្លៃជាងនឹងបាទបាទខ្ញុំមានបល់ប៉ុណ្ណឹងទេគេរៀបចំខឹងយើងនេះបើសិនគេរៀបចំគេអាចខឹងអ្នកដែលហៅពួកមានម្លាយមកអញ្ចឹងប៉ុន្តែបើសិនគេមិនរៀបចំគេដេញឡើងវិញតានាថាបាន100,000ជាងបើពីណាមិនយកខ្ញុំយកអញ្ចឹងខាងគេក៏គេយកនេះខាងគេក៏ហ៊ានយកដែរ100,000ជាងគេយកដែរខ្ញុំក៏ហ៊ានយកដែរបាទឡើងសនុំពោឲ្យដាក់ការដេញថ្លៃឡើងម្ដងឡើងវិញកុំឲ្យមានការខົບខិតជាប្រព័ន្ធអញ្ចឹងអូអញ្ចឹងហ៎បាទបាទឲ្យចង់ដេញច្រើនចង់ឲ្យខាងក្រុមហ៊ុនហ្វតទេនឹងរៀបរួតទេនឹងឲ្យមួយនឹងថៅចាស់រៀបចំការដេញថ្លៃឡើងវិញហ្នឹងកុំឲ្យមានការបង្កការរំចាក់ច្រើនទេបាទហ្នឹងបងប្អូនទូរទស្សនិកជនហើយអត់មានអីទេទីតាំងនៅខាងមុខរោងចក្រយីដាដែលស្ថិតនៅក្នុងភូមិឫស្សីស្រុកឃុំឈើទៀលស្រុក
អឺគិតស្វាយខេត្តកណ្ដាលបាទខេត្តកណ្ដាលបងប្អូនយើងឥឡូវភ្លៀងហើយគឺនៅភ្នំពេញខេត្តកណ្ដាលគឺកំពុងតែមានការភ្លៀងបណ្ដាបណ្ដាហើយបងប្អូនយើងហើយខ្ញុំអត់មានអីទេគឺដោយសាររឿងនេះបើតាមការពិតទៅខ្ញុំវាអត់ទាន់យល់បើថាផ្លូវលាត់លុយបាតុភិឃុំសង្កាត់ខ្ញុំយល់រឿងច្រើនតិចតែលុយខាតការដេញថ្លៃគីឆេះឬក៏របស់ឡៃឡុងដែលឡៃឡុងធំធំណាគឺមានការដេញថ្លៃខ្ញុំអត់ទាន់យល់ពេកទេអញ្ចឹងបើសិនជាការនិយាយទៅខុសក៏សួរឲ្យតបប៉ុន្តែខ្ញុំមកគឺដោយសារតែគាត់និយាយច្បាស់ថាខាងក្រុមហ៊ុនដែលដេញអាយជុនដែលចង់ដាក់ដេញថ្លៃនេះគឺគាត់ចង់តែសំពោតែមួយទៀតឲ្យខាងក្រុមហ៊ុនខាងរោងចក្ររោងចក្រជាមួយនឹងខាងក្រុមហ៊ុនធានារ៉ងដាក់ដេញថ្លៃជាសាធារណៈម្ដងទៀតដើម្បីអីគឺដើម្បីឲ្យមានស្មារតីកុំឲ្យដេញថ្លៃឲ្យខុបខិតឆ្លោះគ្នាយកលុយយកកាក់ហើយនឹងឲ្យឆ្លោះគ្នាហើយអ្នកមិនចង់ដេញថ្លៃគាត់មិនអស់ចិត្តណាសង្ឃឹមថាឲ្យកាក់គាត់ឆ្លោះគ្នាអញ្ចឹងបើសិនជាឆាគម្រោងនោះចោលក្រុមដេញថ្លៃជាសាធារណៈក្រុមហ៊ុនជាច្រើនចូលរួមនៃការដេញថ្លៃមាននឹងហើយចំណូលដឹងហើយគឺការដេញថ្លៃគឺបានច្រើនចូលក្រុមហ៊ុនបានច្រើនដល់ពេលយើងខាតកណ្ដាខាតដែរអាគ្នាឆេះខាតមួយជុំមិនដល់ពេលងុំដាក់ដេញថ្លៃខាតលើនឹងភាសារៀនហ្នឹងហើយថាស្អីគេថាសោយសុកលើកំណោទុកអ្នកដតីអាហ្នឹងអញ្ចឹងណាណាសោយសុកលើកំណោទុកអ្នកដតីរងចាក់មួយមួយធ្វើអស់ច្រើនណាស់មិនតិចទេបន្តែយកពេលឲ្យរងអាគីភ័យឆេះម្ដងម្ដងចេះស្រាប់តែមានការខុបខិតមានលក់ឡៃឡុងថោកថោកមិនថោកដូចយើងថាបើយើងយកថាថោកដូចអាចអញ្ចឹងណាធ្វើឲ្យណាខាត់បងគឺខាងរោងចក្រនឹងហើយឬខាងរោងចក្រនេះណាខាត់ហ្នឹងហើយរោងចក្រមិនណាខាត់រោងចក្រអូអានឹងដេញតាមជីវទូទៅលុយដែលក្រុមហ៊ុនគាត់ទេដេញថ្លៃបានគឺយកលុយទៅបែងចែកមួយកម្មករដែលអត់មានការងារធ្វើនោះកម្មករដែលធ្វើការនឹងខាត់បងនឹងគឺអត់ទាន់បើកទេអូហ្នឹងហើយអូលុយឡុងទៅពេលលុយឡុងឲ្យបានថោកគេកាក់ទូទាត់ឲ្យកម្មករថោកចឹងហ្នឹងហើយហ្នឹងកម្មករបានតិចដែរបើដេញបានថ្លៃកម្មករបានច្រើនដែរអូយងអត់សូវអត់ទាន់យល់ទេយើងខ្ញុំអត់ទាន់យល់ចឹងសុខភ័យទៅណាគឺអាខមុករងចាក់អាយីដាដែលស្ថិតនៅក្នុងអាភូមិរស័យស្រុកឃុំឃុំឃុំអីគេជាទៀលមកមកឈរអីត្រូវទឹកភ្លៀងទឹកភ្លៀងហ្នឹងហើយអត់អីឥឡូវយើងសង្ខេបប៉ុណ្្នឹងបានទេណាចង់សំណពោឲ្យខាងក្រុមហ៊ុនរោងចក្រខាងរដ្ឋបាលជាមួយនឹងខាងក្រុមហ៊ុនអន្តរជាតិរងអផតេដេញថ្លៃឡើងវិញឲ្យអស់ចិត្តដោយសារក្រុមហ៊ុនជាច្រើនទៀត6ក្រុមហ៊ុនបានចូលខុបខិតគ្នា6ក៏នៅខាងក្រៅអត់បានចូលណាបានថ្លៃគេមិនឲ្យចូលដោយសារតែបើចូលទៅវាដេញថ្លៃកាប់ចាក់វាឡើងថ្លៃអញ្ចឹងហ្នឹងហើយអញ្ចឹងវាថោកដល់ពេលអញ្ចឹងដេញចូលតែក្មួយឯងនេះឯងចែកគ្នា20000 20000បន្តិចណាមិនបាច់ធ្វើអីចឹង20000បានហ្នឹងហើយមួយទៀតលេខ3ស្លឹកអាយដាក់30000 50000 1000អញដាក់50000 1500ឬអីបានហ្នឹងហើយធ្វើឲ្យឆ្លោះបាច់ម៉ាំបាច់អូហូចប្រេងអញ្ចឹងទៅហ្នឹងហើយក៏មុខរកចាក់អីជីដាហើយខ្ញុំក៏អត់មានអីផ្សាយច្រើនដែរគាត់យើងផ្សាយបែបនេះដើម្បីឲ្យដល់ក្រុមហ៊ុនធានារ៉ាប់រងជាផ្សាយខាងរដ្ឋបាលរោងចក្រខាងរោងចក្រខាងក្រុមហ៊ុនណាដើម្បីសហការគ្នាដើម្បីទូពិនិត្យម្លងវិញថាតើគួរតែដេញថ្លៃឡើងវិញអត់ទេហើយបើសិនជាដេញថ្លៃវិញគឺខាងក្រុមហ៊ុនគឺអ្នកចាញ់នេះគឺជាគេឲ្យជាង100,000 ដុល្លារនេះនឹងដេញថ្លៃអានេះមិនសារណាស់ទេដេញថ្លៃគេហៅថា fortify គឺទុកអស់និយាយចឹងខ្ញុំទៅនេះឲ្យឥឡូវនេះឲ្យ100,000ឥឡូវបាទឲ្យ100,000ទៅអេខ្ញុំឲ្យជាង100,000ដល់ជាង100,000មកនេះបាទជាង100,000ណាមិនក្រោម100,000ទេបាទអត់ថាណាដបងចឹងតែឲ្យស្ដៅសោះឲ្យស្ដៅសិនហ្នឹងហើយហ្នឹងហើយក៏ឲ្យស្ដៅសិនហ្នឹងហើយបាទទីពលក៏100,000ឡើងហើយ100,000ឡើងហើយមិន50,000ជាងទេអញ្ចឹងពាក់កណ្ដាលជាងពាក់កណ្ដាលបាទចឹងបាទជាងពាក់កណ្ដាលអ៊ុយខាតច្រើនណាស់ជួយគាត់ថាយើងបានពោះទៅបានទៅខាងរោងចក្រនោះខាងរោងចក្រក្រុមហ៊ុនក្រុមចក្រទៅក៏គាត់បានធូរមួយកម្រិតដែរណាបងណាព្រោះមានការឆេះមួយខាតបងអត់ច្រើនខាងក្រុមហ៊ុនអញ្ចឹងណាបងបាទ
អញ្ចឹងពួកខ្ញុំអត់មានអីច្រើនទេតើថាខ្ញុំសូមសំណូមពរខាងក្រុមហ៊ុនសូមឲ្យគាត់ដេញថ្លៃម្ដងទៀតដើម្បីឲ្យពួកខ្ញុំខាងឯកជនអញ្ចឹងណាពួកឯកជននេះអាចវាអស់ចិត្តអញ្ចឹងណាបងបានចូលអីគេទៅក៏មកមិនបានចូលអញ្ចឹងណាបាទបាទមានតែប៉ុណ្្នឹងហើយបងអ្នកក៏ចាំតែសាក់ភ្លាមអញ្ចឹងអរគុណច្រើនអញ្ចឹងខ្ញុំអត់មានអីទេគឺតាមការសំណូមពររបស់ខាងក្រុមហ៊ុនគំនិតផ្សេងផ្សេងទៀតណាសំណូមពរខ្ញុំផ្សាយទៅហើយយកតាមកពិតមកអត់មានការណាត់ទេហើយអញ្ចឹងអត់ជុំគ្នាតាមកពិតត្រូវជុំគ្នាតាមប្រមាណក្រុមហ៊ុនតែដោយសារមកអត់បានណាត់នៅដល់ពេលអញ្ចឹងទៅអស់ផ្សាយតែប៉ុណ្្នឹងតាមតាណាដល់ដល់ណាយើងផ្សាយដល់ហ្នឹងអរគុណច្រើនអញ្ចឹងរាល់ការអធិប្បាយសូមអរគុណសូមព្រះបាទបាទ